កណាសូមលើកយកពាក្យថាខន្តីបារមីមកពោលសម្ដែងគឺមានការស្រង់ចេញពីសន្តិនក្រមព្រះពុទ្ធសាសនាពាក្យថាខន្តីប្រែថាសេចក្តីអត់ធន់ឬក៏ប្រែថាការអត់ធន់ប្រែថាសេចក្តីអត់ទ្រាំនៅកំហឹងនិងសេចក្តីទុក្ខកង្វល់ហើយពាក្យថាបារមីប្រែថាគុណជាតិដ៏ល្អដែលបុគ្គលគួរបំពេញដូចជាការបំពេញបារមី10ខន្តីបារមីពន្យល់ដោយអធិប្បាយគឺថាការអត់ធន់ចំពោះសេចក្តីលោភសេចក្តីក្រោធខឹងសេចក្តីអត់ធន់ចំពោះការស្រេកឃ្លានសេចក្តីអត់ធន់ចំពោះក្តៅត្រជាក់សេចក្តីអត់ធន់ចំពោះទុក្ខលំបាកសេចក្តីអត់ធន់ចំពោះការទប់ទល់ទោសកំហុសនៃជនដទៃដែលព្យាបាទបៀតបៀនសង្កត់សង្កិនញញីហើយមិនប្រទុះទោះតបវិញទាំងនេះហៅថាកន្តីបារមីកន្តីបារមីគុណជាតិជាគ្រឿងដល់នៅត្រើយគឺព្រះនិព្វានព្រោះការអត់ធន់ឬការអត់ទ្រាំកន្តីបារមីចែកចែងជា3យ៉ាងទី1គឺកន្តីបារមីគឺការអត់ធន់ចំពោះកំហុសនៃបុត្រភរិយាឬក៏ជនដទៃដោយមិនប្រទុះទោសតបវិញទី2ខន្តីណកណ្ដាលគឺខន្តីឧបបារមីគឺការអត់ធន់ការអត់ទ្រាំចំពោះសេចក្តីទុក្ខលំបាកនៃអវយវៈរបស់ខ្លួនដោយមិនប្រទុះទោសតបវិញដោយមិនប្រទុះទោសឬក៏ខឹងបើទោះជាមានហេតុដល់បាត់បង់អវយវៈក៏ដោយទី3គឺខន្តីបរមត្ថបារមីគឺការអត់ធន់ការអត់ទ្រាំចំពោះការបដិបង់នៅជីវិតដោយមិនប្រទោះតបវិញទោះបីមានហេតុដល់បាត់បង់ជីវិតក៏ដោយអញ្ចឹងកណាសូមបញ្ចប់ត្រឹមនេះ